បាទសួស្តីបងប្អូនទាំងអស់គ្នាក្នុងថ្ងៃនេះគឺបាទយើងខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងការរៀបចំរបាយការណ៍ប្រាក់ចំណេញខាតបាទដែលយើងឲ្យឈ្មោះថារបាយការណ៍ income statement channel accounting entertainment នេះគឺជា channel មួយដែលបាទបង្រៀនលោកអ្នកពាក់ព័ន្ធនឹងការកត់ត្រាបញ្ជីគណនីបាទរហូតដល់យើងបិទបញ្ជីគណនីបានមានន័យថាចាប់ដើមពី level ដំបូងរហូតដល់យើងអាចបិទបញ្ជីគណនីអញ្ចឹងវីដេអូនេះគឺយើងតពីវីដេអូមុនបាទដែលពីមុនមកយើងបានបាទបញ្យល់លោកអ្នករួចមួយចំនួនធំហើយក្នុងវីដេអូនេះគឺយើងបញ្យល់តែលើផ្នែករបាយការណ៍ income statement ទេបាទយើងតពីក្រុមហ៊ុន XYZ company បាទនេះគឺជាក្រុមហ៊ុន XYZ បាទក្រុមហ៊ុន XYZ នេះគឺមានទិន្នន័យបែបហ្នឹងនេះគ្រាន់តែខ្ញុំរំលឹកទេបាទលោកអ្នកអាចចូលនៅក្នុងលោកអ្នកអាចមើល link ខាងក្រោមហ្នឹងបាទ link ខាងក្រោមហ្នឹងគឺមានវីដេអូពេញហើយដែលបញ្យល់ពីជំហានដំបូងបាទនេះដល់ចំណុចតកតងទៅលើការរៀបចំរបាយការណ៍ income statement បាទពីមុនមកគឺយើងបានបញ្យល់តកតងទៅលើ general បាទ general ledger trial balance adjusted entry បាទ adjusted trial balance នេះគឺជាវីដេអូទី7បាទវីដេអូទី6ពាក់ព័ន្ធនឹងការរៀបចំរបាយការណ៍ income statement ឬក៏របាយការណ៍ profit loss ដែលយើងឲ្យឈ្មោះថារបាយការណ៍ចំណេញខាតតែលោកអ្នកអាចមើល link ខាងក្រោមនោះគឺបានlink ខាងក្រោមគឺបញ្យល់វីដេអូទាំងអស់តែម្ដងបាទពី1រហូតដល់10បាទអញ្ចឹងយើងកុំឲ្យខាតពេកតទៅលើការរៀបចំរបាយការណ៍ income statement អញ្ចឹងដើម្បីអាចរៀបចំរបាយការណ៍ income statement បានបាទយើងដឹងថារបាយការណ៍ income statement គឺចំណូលដកឲ្យចំណាយបាទប្រាក់ចំណេញគឺស្មើនឹងចំណូលដកចំណាយបាទអញ្ចឹងបងប្អូនចាំថានៅពេលដែលយើងចង់រៀបចំរបាយការណ៍ income statement បាទដាច់ខាតយើងត្រូវតែមានរបាយការណ៍មួយឲ្យឈ្មោះថា adjusted trial balance ដែលយើងឲ្យឈ្មោះថាតារាងតុល្យភាពបន្ទាប់ពីការកត់ត្រាកែតម្រូវអញ្ចឹងទៅលើ adjusted trial balance នេះគឺយើងបានបញ្យល់ពីវីដេអូមុនរួចហើយបាទវីដេអូទី5យើងថ្ងៃនេះគឺយើងគិតទៅលើតែរបាយការណ៍ income statement អញ្ចឹងនៅក្នុង adjusted trial balance របស់យើងនេះគឺយើងត្រូវដឹងតើមួយណាគឺជា asset បាទមួយណាគឺជាបំណុលបាទមួយណាជា equity បាទមួយណាជាចំណូលមួយណាជាចំណាយពីព្រោះថានៅក្នុងករណីរបស់យើងគឺមាន account តែ5ទេ asset បាទliability បំណុលបាទ equity ដើមទុនចំណូលគឺ revenue បាទ expense គឺជាចំណាយអញ្ចឹងយើងត្រូវមើលតើនៅក្នុង adjusted trial balance របស់យើងនេះមួយណាជាចំណូលមួយណាជាចំណាយពីព្រោះថានៅក្នុងរបាយការណ៍ income statement ហ្នឹងគឺយើងគិតតែពីរឯងចំណូលនិងចំណាយបាទអញ្ចឹងខេសលុយរបស់យើងគឺជា asset ដាក់អក្សរ A អញ្ចឹងយើងគិតទេបាទណាបាទ photography equipment ក៏ជា asset ដែរឧបករណ៍ពាក់ព័ន្ធនឹងថាថតរូបផ្សេង equipment equity ដើមទុនអានឹងជាដើមទុន prepaid insurance បាទយើងបង់មុនទៅលើធានារ៉ាប់រងអានឹងគឺជា asset របស់យើង account receivable អតិថិជនជាពាក់លុយយើងក៏ជា asset ដែរបាទ service revenue បាទចំណូលបាទចំណូលបានពីការថតរូបអញ្ចឹងយើងគិតអានឹងបាទយើងដាក់ highlight ក្រហមមកបាទ office supply បាទសម្ភារៈការិយាល័យដូចជាกระดาษប៊ិចបន្ទាត់ខ្មៅដៃបាទដែលយើងសល់ហ្នឹងគឺជា asset របស់យើងបាទ liability account payable យើងបាទយើងជាពាក់លុយអ្នកគ្រប់គ្រងរបស់យើងទៅទៅលើការទិញទំនិញឬក៏សេវាកម្មអាហ្នឹងជាអំណុល unearned revenue បាទអតិថិជនជាពាក់អតិថិជនបង់លុយឲ្យយើងមុនប៉ុន្តែយើងមិនទាន់បានគ្រប់គ្រងសេវាកម្មគាត់ឡើយទេអាហ្នឹងគឺជា unearned revenue បាទជាអំណុល office equipment បរិក្ខារការិយាល័យបាទដូចជាម៉ាស៊ីនជែកម៉ាស៊ីន print ម៉ាស៊ីន copy បាទកុំព្យូទ័រម៉ាស៊ីន scan យើងឲ្យឈ្មោះថា office equipment បរិក្ខារការិយាល័យអាហ្នឹងគឺជា asset របស់យើង A គឺ asset បាទ liability នេះគឺ note payable បាទយើងជាពាក់លុយអ្នកគ្រប់គ្រងរបស់យើងប៉ុន្តែយើងជាពាក់នេះគឺយើងបង់ការប្រាក់ឲ្យគាត់ copy account payable អត់មានការប្រាក់ទេបាទណាខ្ញុំរំលឹកទេទៅទៅលើការជួល office
បាទចំណាយទៅលើការជួបពេលនេះជា expense ប្រាក់ខែបុគ្គលិកក៏ជា expense ដែរបាទរំលោះទៅលើ fixed asset ជាធម្មតា fixed asset របស់យើងគឺយើងប្រើទៅវាមានភាពចាស់ cyclical អញ្ចឹងគេឲ្យឈ្មោះថា depreciation expense ចំណាយទៅលើរំលោះមិនមែនបង់រំលោះនៅធនាគារទេបាទណាអញ្ចឹងនេះជា asset យើងដាក់ highlight មកបាទ insurance expense បាទយើងចំណាយទៅលើធានារ៉ាប់រងនេះជាចំណាយទៅលើសម្ភារៈការិយាល័យដែលយើងប្រើប្រាស់អស់អានេះគឺនៅសល់ជា asset អានេះយើងប្រើអស់ជា expense យើងចំណាយទៅលើទឹកភ្លើងបាទជា expense ដែរបាទអញ្ចឹងនឹងចំណាយយើងaccrual utility បាទពាក់ព័ន្ធនឹងចំណាយទៅតងទៅលើបំណុលទឹកភ្លើងដែលយើងមិនទាន់បានទទួលវិក័យប័ណ្ណពីគេទេយើងចំណាយទឹកភ្លើងរួចទៅហើយប៉ុន្តែយើងមិនទាន់បានទទួលវិក័យប័ណ្ណពីគេបាទអាមួយអញ្ចឹងអាមួយជាចំណាយអាមួយជាបំណុលអញ្ចឹងយើងស្រង់ចំណូលដាក់ចំណូលចំណាយតាមចំណាយបាទអញ្ចឹងរបាយការណ៍រ៉ាំធប់របស់យើងបាទនេះគឺជារបាយការណ៍រ៉ាំធប់មួយដែរឲ្យឈ្មោះថា financial statement អញ្ចឹង financial statement មានរបាយការណ៍ income statement មួយបាទមាន balance sheet ថ្ងៃនេះគឺយើងបញ្យល់ទៅទៅលើ income statement ទេបាទអញ្ចឹងដំបូងផុតគឺឈ្មោះក្រុមហ៊ុនបាទក្រុមហ៊ុន XYZ ឈ្មោះរបាយការណ៍បាទការបរិច្ឆេទថ្ងៃទី30ខែ9បាទយើងបញ្ជីខែ9ហ្នឹងនេះចំណូលបាទយើងដាក់ចំណូលមកគឺ$15,000យើងអត់បាក់ទេបាទឲ្យតែដឹងអាណាចំណូលដាក់ចំណូលនេះ$15,000 copy expense មកទាំងអស់ចំណាយបាទយើង copy មកបាទហេ operational expense salary រំលោះចំណាយធានារ៉ាប់រងសម្ភារៈការិយាល័យចំណាយទឹកភ្លើងអញ្ចឹងយើងបូក expense ហ្នឹងមកស្មើនឹងបាទ$6,600អញ្ចឹងយើងគាត់ឲ្យយកចំណូលនេះដកឲ្យចំណាយនេះមកយើងឃើញចំណេញបាទចំណេញបាន$8,400អានេះគេឲ្យឈ្មោះថាប្រាក់ចំណេញបាទអញ្ចឹងចំណូលដកឲ្យចំណាយយើងឃើញបាទប្រាក់ចំណេញអានេះគេឲ្យឈ្មោះថារបាយការណ៍ income statement អញ្ចឹងបើយើងគិតទៅដូចជាអ្វីដែលយើងធ្លាប់រៀនថ្នាក់ក្រោមអញ្ចឹងបាទដូចនឹងជាភាពរស់នៅរបស់យើងដែរអញ្ចឹងបើកាលណាយើងស្គាល់ចំណូលយើងស្គាល់ចំណាយយើងអាចរកប្រាក់ចំណេញបានមានន័យថានៅក្នុងខែ9ហ្នឹងបាទខែ9ឆ្នាំ 20x1 ហ្នឹងគឺក្រុមហ៊ុនយើងចំណេញបានបាទក្នុងខែចំណេញបាន$8,400អញ្ចឹងម្ចាស់ក្រុមហ៊ុនសួរថាខែនឹងចំណូលបានប៉ុន្មានបាទនេះប្រាប់ទៅ$1,500 ខែហ្នឹងបាទចំណាយទឹកភ្លើងអស់ប៉ុន្មាន1000ខែហ្នឹងបាទយើងចំណាយទៅលើការចំណាយទៅប្រាក់ខែបុគ្គលិកប៉ុន្មាន$3,000អញ្ចឹងបើកាលណាយើងចង់ដឹងចំណូលយើងចង់ដឹងចំណាយយើងចង់ដឹងប្រាក់ចំណេញយើងមើលរបាយការណ៍ income statement របាយការណ៍ income statement គឺជារបាយការណ៍មួយក្នុងចំណោមរបាយការណ៍រ៉ាញ់ធុជាច្រើនបាទនេះជាការចែករំលែកបាទសម្រាប់បាទលោកអ្នកដែលចង់រៀនគណនេយ្យដំបូងបាទបើសិនមកកាលណាវីដេអូសំខាន់លោកអ្នកអាច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទអរគុណលោកអ្នកបាទ